ស្រីនាងកញ្ញាជាទីមេត្រីងាកមកព័ត៌មានអន្តរជាតិវិញពាក់ព័ន្ធនឹងសង្គ្រាមនៅប្រទេសអ៊ុយក្រែនជាង3សប្តាហ៍ដែលរុស្ស៊ីបានវាយចូលឈ្លានពានប្រទេសអ៊ុយក្រែនហើយការទម្លាក់គ្រាប់បែកនិងការបាញ់គ្រាប់មីស៊ីលរបស់រុស្ស៊ីលើអ៊ុយក្រែនកំពុងបន្តមាននៅរៀងរាល់ថ្ងៃយប់ទន្ទឹមគ្នានេះនឹងជាលើកទី1ក្រសួងការពារជាតិរុស្ស៊ីបានប្រកាសក្នុងថ្ងៃសៅរ៍ទី19មីនាពីការប្រើប្រាស់មីស៊ីលបាល់ីស្ទិកអ៊ីប៉ែសូនីកគីនចាល់ដើម្បីកំទេចឃ្លាំងស្តុកអាវុធក្រោមដីរបស់អ៊ុយក្រែននៅប៉ែកខាងលិចតាមក្រសួងការពារជាតិអាមេរិករុស្ស៊ីបានប្រើទ័ពចំនួន 15,000 នាក់នៅលើសមរភូមិអ៊ុយក្រែនចំណែកការបាត់បង់ក៏មានច្រើនសម្រាប់ទ័ពរុស្ស៊ីយោងតាមកាសែត New York Times មានស្លាប់ទាហានរុស្ស៊ីប្រហែលចំនួន 7,000 នាក់ក្នុងសង្គ្រាមរយៈពេល3សប្តាហ៍កន្លងទៅក្រុមឧត្តមសេនីយ៍រុស្ស៊ីចាប់ផ្ដើមខ្វះគ្រាប់ពិសេសខ្វះកម្លាំងទ័ពអ្នកស្រាវជ្រាវលោក Philip Groh បានយល់ឃើញថាបើរុស្ស៊ីចង់ជៀសវាងមិនបន្ថែមកម្លាំងទ័ពទេកម្លាំងទ័ពដែលរុស្ស៊ីមានសពថ្ងៃមិនគ្រប់គ្រាន់ដើម្បីវាយប្រហារចូលកាន់កាប់ទីក្រុងធំៗរបស់អ៊ុយក្រែនបានឡើយយើងស្ដាប់អ្នកស្រាវជ្រាវលោក Philip Groh ដែលជាការរៀបចំដោយគុយគុនធីរ៉ាC'est une guerre d'usure. Donc c'est une guerre d'usure en combattant, en équipement et sur le plan psychologique. En ce qui concerne l'équipement, la nature សង្គ្រាមដើម្បីធ្វើឲ្យកម្លាំងសត្រូវចុះខ្សោយដោយប្រើពេលយូរជាសង្គ្រាមបង្រិចពង្រិលទៅលើកងទ័ពទៅលើបរិខាយោធានិងក្នុងផ្នែកចិត្តសាស្ត្រតាក់ទងនឹងបរិខាយោធាធម្មជាតិនៃការការពារខ្លួនរបស់អ៊ុយក្រែនគឺការប្រើយុទ្ធសាស្ត្រទ័ពព្រៃដើម្បីពួនស្ទាក់បាញ់ក្បួនរថយន្តទាហានរុស្ស៊ីឬដោយធ្វើការស្ទាក់ចាប់ខ្សែបណ្ដាញតាក់ទងទោះបីជារុស្ស៊ីបានបាត់បង់បរិខាយោធាច្រើនក៏ដោយក៏មិនបញ្ហាដែរព្រោះរុស្ស៊ីនៅមានស្តុកច្រើនណាស់ទោះជារថក្រោះឬកាំភ្លើងត្បាល់រុស្ស៊ីអាចយកមកបន្ថែមប៉ុន្មានទៀតក៏បានដែរចំណោទខ្លាំងរបស់រុស្ស៊ីមិនស្ថិតលើបរិខាយោធាទេតែស្ថិតលើចំនួនទ័ពគឺការបាត់បង់ជីវិតទាហានដែលប្រធានាធិបតីពូទីនបានដឹងនិងបានឃើញតាំងពី10ថ្ងៃតាំងពី2សប្តាហ៍អញ្ចឹងហើយបានជាពូទីនអំពាវនាវស្វែងរកជំនួយទាហានពីបរទេសដូចជាក្រុមយុទ្ធជនស៊េរីឬអាប់ហ្គាស៊ីពូទីនធ្វើអ្វីៗគ្រប់យ៉ាងដែលគាត់អាចធ្វើបានដើម្បីប្រមូលពួកយុទ្ធជនបរទេសឲ្យបានច្រើនដើម្បីបំពេញកន្លែងបាត់បង់ទាហានរុស្ស៊ីគួបផ្សំនឹងវត្តមានចំនួនទាហានបរទេសដែលអាចចូលទៅច្បាំងនៅអ៊ុយក្រែនជាមួយនឹងកម្លាំងប្រតិបត្តិស្ដួយស្ដើងដែលរុស្ស៊ីមាននិងដើម្បីជៀសវាងពីការកេណ្ឌប្រមូលទ័ពបន្ថែមរុស្ស៊ីគ្មានកម្លាំងគ្រប់គ្រាន់ដើម្បីវាយចូលកាន់កាប់ទីក្រុងធំៗរបស់អ៊ុយក្រែនបានទេវាពិតជារឿងពិបាកក្នុងការស្រមៃpour éviter d'avoir à mobiliser en réalité. Mais enfin, on est loin des effectifs pour prendre ces grandes villes. En tout cas, ça paraît difficile à imaginer. អធិពលនៃសង្គ្រាមនៅអ៊ុយក្រែនបានរុញច្រានប្រជាជនអ៊ុយក្រែនជាង3លាននាក់ហើយឲ្យរត់ភៀសខ្លួនចេញក្រៅប្រទេសទន្ទឹមគ្នានេះនៅមានប្រជាជនអ៊ុយក្រែនជាច្រើនលាននាក់ទៀតដែលបន្តរស់នៅក្នុងស្រុកជាមួយនឹងលក្ខខណ្ឌដ៏សែនពិបាកក្រៅពីបញ្ហាសុវត្ថិភាពប្រជាជនអ៊ុយក្រែនដែលបន្តរស់នៅក្នុងស្រុកកំពុងជួបបញ្ហាខ្វះស្បៀងអាហារជាខ្លាំងជាពិសេសនៅតាមទីក្រុងធំៗដែលរុស្ស៊ីកំពុងតែឡោមព័ទ្ធជិតអង្គការកម្មវិធីស្បៀងអាហារពិភពលោកបានត្អូញត្អែថាការដឹកជញ្ជូនស្បៀងអាហារទៅដល់ប្រជាជនទាំងនោះគឺមានឧបសគ្គលំបាកខ្លាំងណាស់មកពិសេសជនព័ត៌មានលម្អិតលោក Jacob Ken អ្នកសម្របសម្រួលបន្ទាន់នៃកម្មវិធីស្បៀងអាហារពិភពលោកបានលើកឡើងថាមានឧបសគ្គច្រើនសម្បើមណាស់នៅក្នុងការដឹកជញ្ជូនស្បៀងអាហារទៅជួយប្រជាជនអ៊ុយក្រែនដែលកំពុងស្ថិតនៅតាមតំបន់ដែលកងទ័ពរុស្ស៊ីកំពុងឡោមព័ទ្ធជាក់ស្ដែងដូចជានៅទីក្រុង Mariupol ទីក្រុង Kharkiv និងទីក្រុង Sumy ជាដើមបណ្ដាញស្តុកនិងផ្គត់ផ្គង់ចែកចាយស្បៀងអាហារនៅក្នុងប្រទេសអ៊ុយក្រែនត្រូវបានកាត់ផ្ដាច់ទាំងស្រុងដែលតម្រូវឲ្យអង្គការមនុស្សធម៌ទាំងអស់ត្រូវតែរកវិធីផ្សេងទៀតដើម្បីអាចបញ្ជូនស្បៀងអាហារទៅដល់ដៃប្រជាពលរដ្ឋនៅតាមតំបន់រងគ្រោះក៏ប៉ុន្តែគ្មានអ្នកបើកបររថយន្តដឹកជញ្ជូនណាហ៊ានប្រថុយជីវិតដឹកស្បៀងចូលទៅកាន់ទីក្រុងទាំងនោះរបស់អ៊ុយក្រែនឡើយដោយខ្លាចរងគ្រាប់បែកគ្រាប់មីស៊ីលរបស់រុស្ស៊ីតំណាងអង្គការកម្មវិធីស្បៀងអាហារពិភពលោកបានលើកឡើងថាយុទ្ធសាស្ត្រឡោមព័ទ្ធរបស់រុស្ស៊ីធ្វើឲ្យប្រជាជនអ៊ុយក្រែនដាច់ពោះស្លាប់វាគឺជារឿងមិនអាចទទួលយកបានទេនៅក្នុងសតវត្សទី21នេះយុទ្ធសាស្ត្ររបៀបនេះគឺរុស្ស៊ីធ្លាប់បានធ្វើរួចទៅហើយនៅសង្គ្រាមនៅក្នុងប្រទេសស៊ីរីតែនៅស៊ីរីគឺជាទីក្រុងតូចៗមានមនុស្សតិចខុសពីនៅអ៊ុយក្រែនដែលជាទីក្រុងធំៗមានមនុស្សច្រើនហើយតម្រូវការស្បៀងប្រចាំថ្ងៃមានទំហំធំក្រៃប្រជាជនមិនអាចចេញទៅណាបានចំណែកអង្គការមនុស្សធម៌ក៏មិនអាចដឹកស្បៀងទៅដល់ទៀតលោក Jacob Ken បានបញ្ជាក់ថាកាលពី3ថ្ងៃមុនក្រុមការងារលោកបានបញ្ជូនស្បៀងសម្រាប់មនុស្សបានតែ 3,000 នាក់ប៉ុណ្ណោះទៅដល់ទីក្រុង Sumy ដែលនេះគឺជាចំនួនតិចតួចបំផុតលោកលើកឡើងថាគេចាំបាច់ត្រូវតែអាច
អាចមានលទ្ធភាពបញ្ជូនស្បៀងក្នុងទំហំធំជាងនេះនិងជាលក្ខណៈទៀងទាត់ពលគឺសឹងតែជារៀងរាល់ថ្ងៃកម្មវិធីស្បៀងអាហារពិភពលោកសូមអំពាវនាវឲ្យបង្កើតច្រកផ្លូវមនុស្សធម៌ជាចាំបាច់ដោយសុវត្ថិភាពនិងដោយអចិន្ត្រៃយ៍ដើម្បីដឹកជញ្ជូនស្បៀងទៅកាន់ប្រជាជនអ៊ុយក្រែនដោយឡែកសង្គ្រាមនៅអ៊ុយក្រែនក៏កំពុងតែបង្កឧបសគ្គដល់អង្គការកម្មវិធីស្បៀងអាហារពិភពលោកដែរព្រោះអ៊ុយក្រែនគឺជាជង្រុកស្រូវសាលីសឹងតែ 50% នៃតម្រូវការស្រូវសាលីរបស់កម្មវិធីស្បៀងអាហារពិភពលោកគឺគេទិញពីប្រទេសអ៊ុយក្រែនដោយសារតែវិបត្តិសង្គ្រាមនេះស្រូវសាលីប្រមាណ 13.5 លានតោននិងពោតចំនួន 16 លានតោនកំពុងជាប់គាំងនៅអ៊ុយក្រែននិងនៅរុស្ស៊ីអភិបាលរងខេត្តព្រះសីហនុលោកលងឌីម៉ង់បានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិនៅរុស្ស៊ីម្សិលមិញថាស្ត្រីជនជាតិថៃមួយរូបបានសារភាពថានាងបានប្រឌិតករណីបូមយកឈាមនិងវះយកស្រីរាង្គនៅខេត្តព្រះសីហនុក្នុងគោលបំណងចង់ឲ្យនគរបាលថៃជួយឲ្យនាងបានទៅប្រទេសថៃវិញក្រោយពីលួចឆ្លងដែនចូលមកធ្វើការនៅក្នុងប្រទេសកម្ពុជាដោយខុសច្បាប់បើតាមលោកអភិបាលរងខេត្តព្រះសីហនុស្ត្រីជនជាតិថៃនោះបានសារភាពទទួលកំហុសនិងសុំទោសជាសាធារណៈនៅក្នុងសន្និសីទសារព័ត៌មានរួមរវាងអគ្គស្នងការដ្ឋាននគរបាលជាតិកម្ពុជានិងអគ្គស្នងការដ្ឋាននគរបាលភូមិន្ទថៃនៅទីក្រុងបាងកកនៅថ្ងៃសុក្រទី18មិនិនាសូមស្ដាប់ប្រសាសន៍លោកលងឌីម៉ង់បាទដូចជាអ្វីដែលយើងខ្ញុំបានជូនដំណឹងតាំងពីពេលដែលលេចលឺសូរព័ត៌មានបែបនេះមកគឺថាអាជ្ញាធរមានសមត្ថកិច្ចរបស់គណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តព្រះសីហនុនឹងក៏បានធ្វើការស្រាវជ្រាវហើយក៏ឃើញថាយើងអត់មានការក្តាប់បាននៅអត្តសញ្ញាណរបស់ស្ត្រីថៃនោះទេហើយក៏យើងក៏មិនអាចទៅធ្វើការស្រាវជ្រាវដល់កន្លែងណាដែលថាมันមានភាពច្បាស់លាស់នៅឡើយនៃការផ្ដល់ព័ត៌មាននេះអញ្ចឹងទេយើងសន្និដ្ឋានថាជាព័ត៌មានដែលមិនពិតពីព្រោះបើសិនជាអ្វីដែលកើតឡើងសូមបញ្ជាក់ជូនថានៅប្រទេសកម្ពុជាយើងខ្ញុំគិតថាមិនទាន់មានតំបន់ណាដែលអាជ្ញាធរមានសមត្ថកិច្ចគ្រប់គ្រងមិនបាននោះទេគ្រប់កន្លែងទាំងអស់សុទ្ធតែមានការគ្រប់គ្រងបានយ៉ាងត្រឹមត្រូវពីអាជ្ញាធរមានសមត្ថកិច្ចរបស់យើងដូច្នេះយើងអាចសន្និដ្ឋានតាំងពីពេលនោះរួចហើយខ្ញុំក៏បានបញ្ជាក់ជូនឲ្យទៀតថាបើសិនជាក្នុងករណីដែលរឿងនោះថាជារឿងពិតយើងរងចាំទទួលជាមួយនឹងពាក្យបណ្ដឹងឬក៏ការផ្ដល់ព័ត៌មានលម្អិតបន្ថែមទៀតរបស់ស្ត្រីថៃនោះដើម្បីឲ្យយើងមានពន្លឺមានតម្រុយអាចស្រាវជ្រាវនិងស្វែងរកបាទហើយបង្ក្រាបនិងផ្ដន្ទាទោសទៅតាមច្បាប់របស់ប្រទេសកម្ពុជាយើងបាទដូច្នេះខ្ញុំពិតជាមានការសោកស្ដាយណាស់នៅអ្វីដែលស្ត្រីថៃរូបនោះគាត់បានប្រើប្រាស់ទឹកដីប្រទេសកម្ពុជាយើងទឹកដីខេត្តព្រះសីហនុរបស់យើងដើម្បីអាចចូលមកធ្វើការដោយខុសច្បាប់បាទទាញយកបានផលប្រយោជន៍ពីធ្វើការងារខុសច្បាប់របស់គាត់ហើយដើម្បីគាត់កិច្ចពីការប្រឈមមុខជាមួយនឹងវិធានការអន្តោប្រវេសន៍របស់កម្ពុជាក៏ដូចជារបស់ថៃគាត់ត្រូវបានប្រឌិតរឿងដើម្បីឲ្យសាធារណជនមានការយល់ច្រឡំគាត់រួចខ្លួនអំពីការចាត់វិធានការច្បាប់ហើយវាបានសំអុយបាទសំអុយមកដល់កិត្តិយសកិត្តិនាមរបស់ប្រទេសកម្ពុជាយើងចឹងទេខ្ញុំក៏សូមស្នើសុំឲ្យសាធារណមតិទាំងអស់ជាពិសេសសាធារណជនកម្ពុជាយើងទាំងអស់មេត្តាពិចារណាឲ្យបានល្អិតល្អន់នៅអ្វីដែលបានទទួលបានព័ត៌មានដែលហាក់ដូចជាមានភាពមិនប្រជ្រាក់គឺថាសូមកុំទាន់អាលវាយតម្លៃបាទសូមតាមដានព័ត៌មានហើយពិចារណាព័ត៌មានទាំងអស់នោះឲ្យបានល្អិតល្អន់ជាមុនសិនបាទចំណាយសង្គ្រាមនៅអ៊ុយក្រែនបន្តឆាបឆេះយ៉ាងក្តៅគគុកជាក់ស្ដែងនៅថ្ងៃអាទិត្យទី20មិនិនានេះក្រសួងការពាររុស្ស៊ីបានអះអាងថាគេបានប្រើប្រាស់មីស៊ីលអ៊ីប៉ាសូនិកមួយគ្រាប់ថ្មីទៀតដើម្បីកំទេចទីតាំងស្តុកប្រេងរបស់កងទ័ពអ៊ុយក្រែននៅទីក្រុងម៉ារីយ៉ូប៉ូលឯណោះវិញស្ថានភាពមនុស្សធម៌កាន់តែដុនដាបខ្លាំងជាទីបំផុតក្រោយកងទ័ពរុស្ស៊ីឡើងព័ទ្ធអស់ចិត្តជាច្រើនក្រោយកងទ័ពរុស្ស៊ីឡើងព័ទ្ធជិតអស់រយៈពេលជាច្រើនថ្ងៃនឹងបានទម្លាក់គ្រាប់បែកលើទីក្រុងមួយនេះយ៉ាងដំណំជាទីបំផុតលោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែនក៏បានប្រកាសតាមរយៈសារវីដេអូថ្មីមួយទៀតដោយចាត់ទុកថាការឡើងព័ទ្ធរបស់កងទ័ពរុស្ស៊ីនៅទីក្រុង Mariupol គឺជាអំពើដ៏សាហាវយង់ឃ្នងដែលប្រវត្តិសាស្ត្រពិភពលោកនឹងចងចាំរាប់ទសវត្សរ៍ទៅមុខទៀតបន្តិចទៀតយើងនឹងត្រឡប់មកនិយាយលម្អិតពីស្ថានភាពពីស្ថានភាពសង្គ្រាមអ៊ុយក្រែននេះនាពេលបន្តិចទៀតដោយមានកិច្ចអន្តរាគមន៍របស់មកពីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅយប់ថ្ងៃអាទិត្យទី20មិនិនានេះយើងសូមបន្តតាមដានអំពីស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនដែលកាន់តែវឹកវរឆាបឆេះខ្លាំងឡើងមកពិសីសូមចូលខ្លួនមកលំអិតព័ត៌មាននេះជម្រាបសួរពិសីបាទជម្រាបសួរកំហុង
ពិសេសនៅថ្ងៃអាទិត្យនេះក្រសួងការពារជាតិរុស្ស៊ីបានអះអាងថាគេបានប្រើប្រាស់មីស៊ីល Hypersonic មួយគ្រាប់ទៀតហើយបាទកំហុងជាការពិតមែនយោងតាមលិខិតប្រកាសរបស់ក្រសួងការពារជាតិរុស្ស៊ីគឺកងទ័ពរុស្ស៊ីបានបាញ់មីស៊ីល Crozier Calibre បាញ់ចេញពីសមុទ្រ Caspian និងមីស៊ីល Hypersonic Kinjal មួយគ្រាប់ទៀតបាញ់ចេញពីមូលដ្ឋានទ័ពអាកាសនៅតំបន់គ្រីមេប្រពន្ធដដាលនេះអះអាងថាមីស៊ីលទាំងនេះបានទៅកំទេចទីតាំងស្តុកប្រេងមួយកន្លែងរបស់កងទ័ពអ៊ុយក្រែនដែលស្ថិតនៅតំបន់ Mykolaivភាគខាងត្បូងអ៊ុយក្រែនក្រសួងការពារជាតិរុស្ស៊ីអះអាងថាទីតាំងទាំងនេះគឺជាទីតាំងស្តុកប្រេងសម្រាប់ប្រើប្រាស់លើរថក្រោះនិងរថពាដែករបស់អ៊ុយក្រែនដោយឡែកបន្ថែមពីនេះនៅថ្ងៃអាទិត្យដែរក្រសួងការពារជាតិរុស្ស៊ីក៏បានអះអាងដែរថាគេបានប្រើមីស៊ីលទំនើបបំផុតដោយមិនបានបញ្ជាក់ថាប្រភេទអ្វីទេបាញ់ទៅលើទីតាំងបន្ទាយវឹកហាត់របស់កងទ័ពអ៊ុយក្រែនស្ថិតនៅចម្ងាយប្រមាណ150គីឡូម៉ែត្រខាងលិចទីក្រុងគៀវខាងរុស្ស៊ីអះអាងថាយ៉ាងហោចណាស់សមាជិកកងកម្លាំងអ៊ុយក្រែនព្រមទាំងកងកម្លាំងបរទេសដែលនៅទីនោះជាង100នាក់ត្រូវបានសម្លាប់តែយ៉ាងណាសម្រាប់ពេលនេះគឺពុំទាន់មានប្រភពឯករាជ្យណាអាចមកផ្ទៀងផ្ទាត់ដំណឹងនេះបានទេកំហុងពិសេសអញ្ចឹងមានន័យថាចាប់ពីពេលនេះតទៅរុស្ស៊ីនឹងបញ្ចេញអាវុធធំធំដើម្បីកំទេចអ៊ុយក្រែនហើយមែនទេបាទកំហុងយោងតាមដំណឹងទាំងនេះគឺមានន័យថាវាជាលើកទី2ហើយដែលរុស្ស៊ីបានប្រើប្រាស់មីស៊ីល Hypersonic ដែលអាចបាញ់ចេញពីទីកន្លែងឆ្ងាយក្នុងល្បឿនយ៉ាងលឿនអ្វីដែលពិសេសនោះគឺមីស៊ីលប្រភេទថ្មីរបស់រុស្ស៊ីនេះគឺអាចរត់គេចពីប្រព័ន្ធខែលគ្មានអ្វីមកអាចស្ទាក់កំទេចបានទេតែបាញ់ចេញទៅហើយគឺដឹងតែទៅដល់គោលដៅហើយមានន័យថាចាប់ពីពេលនេះទៅគឺវាឈានដល់ដំណាក់កាលដែលរុស្ស៊ីបានបញ្ចេញអាវុធធនធំវាយប្រហារទៅលើអ៊ុយក្រែនលោកអ៊ីយូរីអ៊ីក្ណាតអ្នកនាំពាក្យកងទ័ពអាកាសអ៊ុយក្រែនបានលើកឡើងថាអ៊ុយក្រែនកំពុងតែត្រូវបានរុស្ស៊ីយកធ្វើជាទីលានដើម្បីបាញ់សាកល្បងអាវុធទំនើបរបស់គេដោយគ្មានខ្លាចរអានរណាទាំងអស់ដោយឡែកសម្រាប់ក្រសួងការពារជាតិអង់គ្លេសវិញគឺគេយល់ថាការដែលរុស្ស៊ីបានចាប់ផ្ដើមប្រើប្រាស់មីស៊ីលបាញ់ពីចម្ងាយឆ្ងាយបែបនេះគឺដោយសារតែរុស្ស៊ីមិនអាចគ្រប់គ្រងផ្លូវអាកាសនៅពីលើអ៊ុយក្រែនបានខ្លាំងប៉ុន្មានឡើយហើយដូច្នេះហើយបានជាត្រូវចាំបាច់បាញ់គ្រាប់ពីចម្ងាយដើម្បីជួយទប់គិតចាប់ផ្ដើមសង្គ្រាមនៅអ៊ុយក្រែនមកយោងតាមតួលេខរបស់អ៊ុយក្រែនគឺរុស្ស៊ីបានបាញ់មីស៊ីលចំនួន291គ្រាប់និងបានប្រើគ្រាប់បាញ់ពីលើយន្តហោះចំនួន1403គ្រាប់កំហុងប៉ុន្តែយ៉ាងណាមិញពិសេសកាលពីថ្ងៃអាទិត្យម្សិលមិញកងទ័ពរុស្ស៊ីបានទម្លាក់គ្រាប់បែកទៅលើអគារសាលារៀនមួយកន្លែងនៅទីក្រុង Mariupol ហើយទីក្រុងនេះកងទ័ពរុស្ស៊ីឡោមព័ទ្ធជិតប្រមាណ3សប្តាហ៍មកហើយគឺស្ថានភាពមានលក្ខណៈដុនដាបបែបណាដែរទៅពិសេសបាទកំហុងអាជ្ញាធរទីក្រុង Mariupol បានផ្សាយសារតាម Telegram ថាកាលពីថ្ងៃសៅរ៍ម្សិលមិញអគារសាលាសិល្បៈមួយកន្លែងដែលមានមនុស្សសំងំពួនជ្រកចំនួនប្រមាណ400នាក់ត្រូវបានរងគ្រាប់បែករបស់រុស្ស៊ីមនុស្សនៅទីនោះសុទ្ធតែជាកុមារមនុស្សស្រីនិងជនចាស់ជរាគិតមកត្រឹមពេលនេះគឺមិនទាន់ដឹងថាមានស្លាប់មានរបួសប្រមាណអ្នកទេតែអាជ្ញាធរអ៊ុយក្រែនប្រចាំទីក្រុងនេះអះអាងថាមានមនុស្សច្រើនអ្នកណាស់ដែលស្ថិតនៅក្រោមគំនរអគារបាក់បែកនេះនៅទីក្រុង Mariupol ដែរកុមារកំព្រាចំនួន19នាក់កំពុងជាប់គាំងនៅក្នុងអគារទុកសាកសពមួយកន្លែងទៀតដោយគ្មាននរណាអាចទៅជួយបានទេជាច្រើនថ្ងៃមកហើយដោយឡែកលោកប៉ាវឡូគីរីឡេនកូអភិបាលតំបន់ដូណេតសបានអះអាងថាយ៉ាងហោចណាស់មានប្រជាជនអ៊ុយក្រែននៅទីក្រុង Mariupol នេះចំនួនជាង 1000 នាក់ត្រូវបានរុស្ស៊ីកែនចេញទៅទាំងបង្ខំដឹកយកទៅខាងទឹកដីរុស្ស៊ីបាត់ដំណឹងឈឹងសូន្យតែម្ដងរីឯប្រភពតាមបណ្ដាញសង្គមរបស់សមាជិកសភាអ៊ុយក្រែនជាច្រើនអ្នកបានអះអាងថារោងចក្រស្លដែកដ៏ធំជាងគេមួយនៅទូទាំងអឺរ៉ុបស្ថិតនៅជាទីក្រុង Mariupol នេះត្រូវបានកងទ័ពរុស្ស៊ីបាញ់កំទេចអស់ហើយនេះគឺជាការបាត់បង់ផ្នែកសេដ្ឋកិច្ចមួយដ៏ធំសម្រាប់អ៊ុយក្រែនស្ថានភាពនៅទីក្រុង Mariupol គឺវេទនាអនាធមខ្លាំងសម្បើមណាស់កំហុងសម្រាប់ប្រជាជនដែលកំពុងតែនៅជាប់នៅទីនោះណាមួយដោយសារតែខ្លាចគ្រាប់បែកមីស៊ីលរបស់រុស្ស៊ីធ្លាក់ផ្ទុះឥតដាច់ណាមួយទៀតគឺបញ្ហាស្បៀងអាហារប្រជាជនត្រូវពួនសំងំរស់នៅក្នុងបន្ទប់ក្រោមដីក្នុងសីតុណ្ហភាពយ៉ាងត្រជាក់ជាមួយនឹងអារម្មណ៍ភ័យខ្លាចមិនដឹងថាពេលណាគ្រាប់របស់រុស្ស៊ីនឹងធ្លាក់មកចំពីលើនោះទេសាក្សីខ្លះទៀតអះអាងថាសាកសពមនុស្សដេកស្លាប់រាយប៉ាយមិនទាន់ប្រមូលអស់ផងស្រាប់តែគ្រាប់បែករុស្ស៊ីក៏ធ្លាក់ផ្ទុះមកបន្ថែមទៀត
គិតមកទល់ពេលនេះនៅទីក្រុងម៉ារីយ៉ូប៉ូលមានស្លាប់មនុស្សចំនួន 2100 នាក់ហើយởកំហុងលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានបង្ហោះសារវីដេអូថ្មីមួយទៀតដោយបានហៅការឡោមព័ទ្ធទីក្រុងម៉ារីយ៉ូប៉ូលរបស់កងទ័ពរុស្ស៊ីនេះថាជាអំពើដ៏ព្រៃផ្សៃគ្មានធម៌មេត្តាទេលោកបានលើកឡើងថាប្រវត្តិសាស្ត្រពិភពលោកនឹងចងចាំហេតុការណ៍នេះរាប់សតវត្សទៅមុខព្រោះវាជាអំពើឧក្រិដ្ឋកម្មសង្គ្រាមដែលរុស្ស៊ីបានធ្វើមកលើប្រជាជនអ៊ុយក្រែនតែយ៉ាងណាលោកក៏បានអះអាងដែរថាទោះជាមានការលំបាកយ៉ាងណាក៏ដោយក៏លោកនៅតែមិនបិទផ្លូវចរចាជាមួយរុស្ស៊ីដែរពិសេសជាសំណួរចុងក្រោយតើតើនឹងការចរចានេះមានពន្លឺសង្ឃឹមអ្វីខ្លះទេចា៎បាទកំហុងគិតមកទល់ពេលនេះការបោះជំហានទៅមុខនៅក្នុងការចរចានេះគឺមានតិចតួចបំផុតកាលពីសប្តាហ៍កន្លងទៅភាគីទាំងសងខាងបានលើកឡើងពីចំណុចសុតិធិនិយមខ្លះៗតែក្រោយមកក៏បានចោទគ្នាទៅវិញទៅមកថាបានធ្វើឲ្យការចរចាត្រូវរអាក់រអួលយឺតយ៉ាវទីភ្នាក់ងារព័ត៌មានអង្គការ Fox ស្ទើរតែបានចុះផ្សាយថ្មីនេះដែលបានស្រង់សម្ដីរបស់លោក Sergei Lavrov រដ្ឋមន្ត្រីការបរទេសរុស្ស៊ីដែលបានលើកឡើងថាកម្មវត្ថុដែលរុស្ស៊ីចង់បានគឺចង់ឲ្យអ៊ុយក្រែនចុះហត្ថលេខាជាលាយលក្ខណ៍អក្សរនៅលើកិច្ចព្រមព្រៀងរួមស្ដីពីសន្តិសុខដោយក្នុងនោះត្រូវរាប់បញ្ចូលចំណុចដែលអ៊ុយក្រែនបញ្ជាក់ថាអ៊ុយក្រែននឹងនៅតែជាប្រទេសអព្យាក្រឹតជានិច្ចក៏ប៉ុន្តែមិនប្រកាសថាលក្ខខណ្ឌទាមទារនេះត្រូវភាគីអ៊ុយក្រែនអាចទទួលយកបានឡើយកំហុងទន្ទឹមគ្នានេះលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky ឯនោះវិញបានព្យាយាមអំពាវនាវខ្លាំងសម្បើមណាស់នៅតាមប្រទេសប្រជាធិបតេយ្យធំៗដើម្បីឲ្យមតិសាធារណៈតាមប្រទេសទាំងនោះចូលរួមគាំទ្រអ៊ុយក្រែនឲ្យបានច្រើនហើយជំរុញរដ្ឋាភិបាលខ្លួនត្រូវតែធ្វើអ្វីមួយយ៉ាងដើម្បីដាក់សម្ពាធទៅលើលោកពូទីនលោក Volodymyr Zelensky បានថ្លែងសារសឹងតែជារៀងរាល់ថ្ងៃតាមប្រព័ន្ធ video conference ចំពោះមុខក្រុមបាតកោដែលប្រឆាំងសង្គ្រាមនិងចំពោះមុខអង្គសភាបរទេសជាក់ស្ដែងនៅថ្ងៃនេះគឺលោកនឹងថ្លែងសារទៅកាន់សភាជាតិអ៊ីស្រាអែលតែយ៉ាងណាយុទ្ធនាការប្រកុកប្រកាសរកការគ្រប់គ្រងពីបរទេសរបស់លោក Zelensky នេះគឺបានត្រឹមតែការអាណិតអាសូរតែប៉ុណ្ណោះកំហុងដោយឡែកជាលើកទី1នៅថ្ងៃអាទិត្យនេះលោក Mikhailo Podolyak ប្រធានក្រុមចរចារបស់អ៊ុយក្រែនបានប្រកាសសារដោយចំហតែម្ដងដោយអំពាវនាវឲ្យចិនត្រូវតែចូលរួមជួយអ៊ុយក្រែនផងដែរលោកបានលើកឡើងថាចិនអាចជាធាតុមួយដ៏សំខាន់នៅក្នុងប្រព័ន្ធសន្តិសុខពិភពលោកប្រសិនបើចិនសម្រេចចិត្តជ្រើសរើសត្រឹមត្រូវជួយក្រុមប្រទេសដែលរីកចម្រើនមានអរិយធម៌ដោយការប្រកាសថ្កោលទោសអំពើសាហាវយង់ឃ្នងរបស់រុស្ស៊ីនាពេលនេះចាអរគុណពិសេសសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះ